ពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាតាមមើលមើលអូនពីក្រោយរៀងលយដល់ហើយដំណើរមួយមួយធ្វើឲ្យចិត្តបងរំជួយអូនដើរមួយមួយឲ្យបងចាប់អារម្មណ៍បាសិនជាបានរូបមុំមកធ្វើជាគុំមិនដឹងថាយ៉ាងណាទេបងនឹងថាធ្នោមីមីមិនឲ្យទីណាទុកនៅក្នុងផ្ទះតើអូនមានចាប់អារម្មណ៍លើបងឬបងឬបងថាទេបងតាមអូនយូហៅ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 នេះជួយចាប់បងខ្លាទេព្រមទៅនឹងមានស្នេហ៍ដឹងទេបងលុងស្នេហ៍អូនហើយបើពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាតាមមើលមើលអូនពីក្រោយរៀងលយដល់ហើយដំណើរមួយមួយធ្វើឲ្យចិត្តបងរំជួយអូនដើរមួយមួយគួរឲ្យចាប់អារម្មណ៍បើសិនជាបានរូបមុំមកធ្វើជាគុំមិនដឹងថាយ៉ាងណាទេបងនឹងថាធ្នោមីមីមិនឲ្យទៅណាទុកនៅក្នុងផ្ទះតើអូនចាប់អារម្មណ៍លើបងឬបងឬបងខាទេបងតាមអូនយូហៅយូហៅយូហៅយូណាមីមីជួយចាប់បងខាទេព្រមទៅនឹងមានស្នេហ៍ដឹងទេថាបងលង់ស្នេហ៍អូនហើយបើពីក្រោយអែមណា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 បងតាបងកំទឿបងកំទឿ3 2 1អាចអាចសុំពីក្រោយអែមណាបងមើលពីក្រោយអែមណាអូឈប់ពីក្រោយអែមណាលេតោលេតោលេតោអូណាអូមើលពីក្រោយនឹងលោចដល់ខាងទីមុំមើលពីក្រោយអែមណាសូយ៉ាងជាបានគ្រប់មុំមកធ្វើជាគុំមិនថាយ៉ាងណាមើលវាវិញចាំមើលវាវិញចាំមើលវាវិញទុកនៅក្នុងផ្ទះតាអូនចាប់អារម្មណ៍លើបងៗបងៗទេបងតាមអូនទៅហៅយូហៅយូហៅយូមានចាប់បងខ្លាទេព្រមទៅនឹងមានស្នេហ៍ដឹងទេបងលុងស្នេហ៍អូនហើយបើដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច